ចំនួនអ្នកកើតជំងឺទឹកនោមផ្អែមបានកើនឡើងពី182%ទៅដល់422%នៅឆ្នាំ2019ហើយប្រេវ៉ាឡង់នៃជំងឺទឹកនោមផ្អែមក៏បានកើនឡើងលឿននិងរហ័សខ្លាំងនៅក្នុងប្រទេសអ្នកមានចំនួនមធ្យមនិងប្រទេសក្រីក្រជាងនៅក្នុងប្រទេសអ្នកមានចំនួនខ្ពស់និងប្រទេសជឿនលឿនទឹកនោមផ្អែមគឺជាជំងឺរ៉ាំរ៉ៃមួយដែលអាចបង្កផលវិបាកធ្ងន់ធ្ងរខ្លាំង ប្រសិនបើគ្មានការព្យាបាលនិងការគោរពអនាម័យជីវិតព្រមទាំងមានរបបអាហារត្រឹមត្រូវទេជំងឺទឹកនោមផ្អែមគឺជាបុព្វហេតុទីមួយនៃការងងឹតនៃរបស់មនុស្សចាស់ចាប់ពីអាយុ65ឆ្នាំឡើងទៅជំងឺទឹកនោមផ្អែមគឺជាបុព្វហេតុទីមួយនៃការបង្កឲ្យមានដំបៅរ៉ាំរ៉ៃនៅជើងជំងឺទឹកនោមផ្អែមគឺជាបុព្វហេតុទីមួយនៃការដាច់អវយវៈ ជំងឺទឹកនោមផ្អែមគឺជាបុព្វហេតុទី2នៃគ្រោះថ្នាក់ដាច់សរសៃឈាមបេះដូងស្លាប់សាច់ដុំបេះដូងឬដាច់ស្ទះសរសៃឈាមក្នុងខួរក្បាលជំងឺទឹកនោមផ្អែមគឺជាមូលហេតុដ៏សំខាន់មួយក្នុងចំណោមមូលហេតុចម្បងនៃការខ្សោយតម្រងនោមរ៉ាំរ៉ៃដំណាក់កាលចុងក្រោយពីឆ្នាំ2000ដល់ឆ្នាំ2016ការស្លាប់មុនអាយុបង្កឡើងដោយជំងឺទឹកនោមផ្អែមបានកើនឡើង 5%បើតាមការប៉ាន់ស្មាននៅឆ្នាំ 2019 ជំងឺទឹកនោមផ្អែមបានសម្លាប់ជីវិតមនុស្សដាច់ស្ទាត់អស់1លានអ្នកកន្លះទល់នឹង 2.2លាននាក់កាលពីឆ្នាំ 2017ហេតុអ្វីពីព្រោះពេលនេះគេបានដឹងនៅស្គាល់កាន់តែច្បាស់អំពីជំងឺទឹកនោមផ្អែមមានរបបអាហារត្រឹមត្រូវកាត់បន្ថយស្ករនិងខ្លាញ់ហាត់បានធ្វើកីឡាជាប្រចាំរក្សាទម្ងន់មិនឲ្យឡើងធាត់ជៀសវាងការជក់បារីសុខសឹងជាវិធីដ៏សាមញ្ញក្នុងការថែទាំសុខភាពការពារនិងឲ្យក្រធ្លាក់ក្នុងគ្រោះកើតជំងឺទឹកនោមផ្អែម ចំពោះអ្នកមានជំងឺទឹកនោមផ្អែមហើយការប្រកាន់យកវិធីខាងលើបូកផ្សំនឹងការប្រើប្រាស់ថ្នាំលេបថ្នាំចាក់ការផ្ទៀងផ្ទាត់ធ្វើតេស្តវាស់មើលកម្រិតជាតិស្ករក្នុងឈាមជារឿយៗនិងការព្យាបាលជំងឺពាក់ព័ន្ធនឹងទឹកនោមផ្អែមបានត្រឹមត្រូវនោះអ្នកជំងឺក៏អាចបញ្ជានិងពន្យាគ្រោះហានិភ័យព្រមទាំងផលវិបាកទាំងឡាយដែលបង្កឡើងដោយជំងឺទឹកនោមផ្អែមបានដែរជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃនិងជាជំងឺដែលមិនអាច
chăm ốc môi chỉ vật. Có bản tái, cả phía bà, ai trầm chia cả lếp thân nằm cổ chia bà chăm, rưu ai chia cả chất thân nằm ăn suy linh. Ta không cả thân này nà, đại nhạc chung ngữ tầng nôn bà em chăm bạch thời tế chất ăn suy linh. Chuyên sạp bà xa rồi bỏ lúc với chăm đất Dominic ưu ế, bà thiên bà này chung ngữ tầng nôn bà em nâng mình tìm bẹt San Jose, Cron Paris. Nous avons deux types de diabète. Nous avons le diabète de type 1 qui s'appelait insulino-dépendant et qui littéralement veut dire dépendant de l'insuline. C'est souvent des chumnu tak nom paem min pi prophet prophet ti muay da ke hau chia phisa barang tha insulino-indépendance rue bo chia phisa khmae tha chumnu tak nom paem trui ka insuline chumnu prophet ni chran tae ka te lue manu vay khmeng rue koma khnong chumnu prophet ti muay ni nea chum ត្រូវតែចាំបាច់ប្រើថ្នាំអាំងស៊ូលីនជាប្រចាំបើមិនដូច្នេះទេអ្នកជំងឺនឹងត្រូវស្លាប់ដោយខ្វះជាតិអាំងស៊ូលីននៅក្នុងពេលអនាគតដ៏ខ្លីតែអ្នកជំងឺប្រភេទនេះមានប្រមាណតែ10%ប៉ុណ្ណោះនៃអ្នកជំងឺទឹកនោមផ្អែមទាំងអស់អ្នកជំងឺទឹកនោមផ្អែមភាគច្រើនដល់90%ជាជំងឺទឹកនោមផ្អែមប្រភេទទី2ដែលអាចព្យាបាលជាទូទៅដោយប្រើថ្នាំគ្រាប់និងដោយការរក្សាអនាម័យនិងវិន័យនៅក្នុងការរស់នៅត្រឹមត្រូវប៉ុន្តែបើ
ានចាប់ផ្ដើមចុះខ្សោយខ្លាំងបំពេញទូនាទីលែងបានគ្រូពេទ្យអាចចាប់ព្យាបាលអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2នេះដោយអង់ស៊ូលីនក្នុងទម្រង់សាមញ្ញនិងដោយក្នុងក្របខ័ណ្ឌនៃជំងឺទឹកនោមផ្អែមចាស់យូរឆ្នាំក្រោយពីបានវាស់ដឹងអំពីកម្រិតបរិមាណជាតិស្ករនៅក្នុងឈាមហើយគ្រូពេទ្យសម្រាប់កំណត់ដូសអង់ស៊ូលីនដែលត្រូវចាក់ទៅលើអ្នកជំងឺម្នាក់ម្នាក់ស្របទៅតាមក្បួនខ្នាតវេជ្ជសាស្ត្រនិងទៅតាមស្ថានភាពបុគ្គលរបស់អ្នកជំងឺម្នាក់ម្នាក់ Et on adapte les doses en fonction de ce seuil de glycémie ក្រោយពីបានទទួលការណែនាំពីគ្រូពេទ្យហើយអ្នកជំងឺអាចចាប់ផ្ដើមចាក់អង់ស៊ូលីនដោយខ្លួនឯងដោយពុំបាច់ទៅរកគ្រូពេទ្យឬគិលានុប្បដ្ឋាកទេក៏ប៉ុន្តែសួរថាតើមានក្បួនមានខ្នាតតាក់ទងនឹងវិធីចាក់ថ្នាំអង់ស៊ូលីននេះដែរឬទេបាទតាមទស្សនវិស័យវេជ្ជសាស្ត្រ prescribe អ្វីដែលគួរប្រុងប្រយ័ត្នគឺត្រូវតែប្ដូរផ្លាស់កន្លែងចាក់ថ្នាំការចាក់អង់ស៊ូលីននៅត្រង់ផ្នែកណាមួយនៃខ្លួនប្រើរយៈពេលយូរពេកអាចនឹងធ្វើឲ្យការព្យាបាលលែងសូវមានប្រសិទ្ធភាព
នៅក្នុងអត្តបទចេញផ្សាយកាលពីខែសីហាឆ្នាំ2020ទេសនាបដីសុខភាពបានទាញសញ្ញាអាសន្នរំលឹកដល់អ្នកប្រើប្រាស់ថ្នាំអង់ស៊ូលីនចាក់ជារៀងរាល់ថ្ងៃថាសូមប្រយ័ត្នកុំចាក់នៅកន្លែងដដែលដដែលយូពេកក្នុងករណីចាក់អង់ស៊ូលីននៅកន្លែងដដែលដដែលឧទាហរណ៍នៅផ្លូវស្ដាំឬក៏នៅស្មាឬក៏នៅដៃឬនៅក្បាលពោះយូរៗទៅស្រទាប់ជាលិកានៅម្ដុំនោះ នឹងបដូរផ្លាស់សន្តានដែលធ្វើឲ្យរំខានដល់ការបញ្ជ្រាបថ្នាំទៅក្នុងសរីរាងកាយពលគឺរំខានការចាប់ចែងជាតិស្ករក្នុងឈាមហើយអាចបង្កឲ្យមានករណីខ្វះជាតិស្ករកើនឡើងកាន់តែញឹកញាប់ការចាប់ថ្នាំនៅកន្លែងដដែលដដែលអាចមកពីទម្លាប់ឬក៏អាចមកពីមិនសូវឈឺបើអ្នកជំងឺបន្តចាក់អង់ស៊ូលីននៅម្ដុំណាមួយយូរយូរទៅនោះនោះអ្នកជំងឺនឹងឡើងសូវមានអារម្មណ៍ឈឺពេលចាក់មែន ដោយជាការទៅចាក់នៅកន្លែងថ្មីទេក៏ប៉ុន្តែក្រោមអតិពលនៃការចាក់យូរយូរទៅស្រទាប់ខ្លាញ់នៅជាប់ពីក្រោមស្បែកនិងបដូរផ្លាស់បដូរផ្លាស់ដោយអាចមានជាដុំពកឬក៏ស្បែកឡើងក្រាស់នៅម្ដុំដែលត្រូវមកជុលចាក់ជារៀងរាល់ថ្ងៃយូរពេកហើយបញ្ហានៅត្រង់ថាបើស្បែកឡើងក្រាស់ការស្រូបនិងបញ្ជ្រាបអរម៉ូនអង់ស៊ូលីនអាចប្រែប្រួលលែងស្មើនិងលែងអាចកំណត់បាន ទើបធ្វើឲ្យអង់ស៊ូលីនគ្រប់គ្រងជាតិស្ករលែងបានល្អអ្នកជំងឺអាចនឹងជួបគ្រោះថ្នាក់ធ្លាក់ជាតិស្ករឬក៏ខ្វះស្ករទៅវិញកាន់តែញឹកញយទៅញឹកញយទៅដូច្នេះយកល្អគួរតែឧស្សាហ៍បដូរកន្លែងចាក់បដូរវិលពីផ្លូវទៅពោះទៅដើមដៃវិលចុះវិលឡើងឲ្យបានមួយជុំធំពីព្រោះសូមចងចាំថាស្រទាប់ស្បែកត្រង់កន្លែងចាក់អង់ស៊ូលីនយូរយូរទៅនោះលូតលាស់យឺតណាស់ ទំរាំជាសះស្បើយត្រឡប់មកដោយដើមវិញបានសាច់នៅម្ដុំកន្លែងចាក់អង់ស៊ូលីនត្រូវការពេលវេលាជាច្រើនខែជួនដល់ជាច្រើនឆ្នាំផងទើបអាចមានសន្តានជាធម្មតាឡើងវិញបានដើម្បីសម្គាល់ថាដល់ពេលដែលត្រូវប្ដូរទីតាំងកន្លែងចាក់អង់ស៊ូលីនហើយគឺគ្រូពេទ្យជាអ្នកជួយអ្នកតាមរយៈការស្ទាបនិងមើលដោយផ្ទាល់នៅភ្នែក លោកអ្នកក៏អាចសម្គាល់បានដោយខ្លួនឯងគឺនៅពេលចាក់លោកអ្នកលែងសូវមានអារម្មណ៍ឈឺដូចមុន